គេហទំព័រមួយដែលមានឈ្មោះថា www.khmercardeal.com នៅថ្ងៃទី22ខែកុម្ភៈឆ្នាំ2022កន្លងទៅនេះត្រូវបានបើកសម្ពោធដំណើរការពីសំណាក់អ្នកជំនាញក្នុងវិស័យយានយន្តដែលមានបទពិសោធន៍ជាច្រើនឆ្នាំទាំងក្នុងនិងក្រៅប្រទេសហើយ website មួយនេះផងដែរក៏មាននៅបំណងចង់ផ្ដល់នៅព័ត៌មានអំពីយានយន្តគ្រប់ប្រភេទប្រកបដោយស្តង់ដារនិងទំនុកចិត្តដំបូងបង្អស់ក្នុងព្រះរាជាណាចក្រកម្ពុជានៅលើគេហទំព័រ Khmer Car Deal ដែលបើកសម្ពោធសាកល្បងនេះលោកអ្នកអាចចូលទៅទស្សនាអំពីមុខងារជាច្រើនចាប់តាំងពីការទិញលក់និងការពិពណ៌នាលំអិតអំពីយានយន្តរហូតដល់ការជួសជុលសេវាជួសជុលនៅទូទាំងប្រទេសជាមួយនឹងតម្លៃស្តង់ដារនិងប័ណ្ណវិភាគទីផ្សាររថយន្តពីអ្នកជំនាញពិតប្រាកដលោកប៊ុនយីស្ថាបនិកគេហទំព័រ Khmer Car Deal បានមានប្រសាសន៍ថាចំពោះការដំឡើងនៅ website រថយន្តនេះគឺខ្ញុំចង់បង្កើតឲ្យមានជាស្ថាប័នដំបូងបំផុតដែលផ្ដល់ការជឿជាក់ប្រកបដោយភាពកក់ក្ដៅដល់អតិថិជនទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាចំពោះជំរឿនរថយន្តជាពិសេសរថយន្តមួយទឹកលោកប៊ុនយីដែលមានបទពិសោធន៍ជាមួយនឹងរថយន្តជិត2ទសវត្សរ៍រូបនេះគឺបានថ្លែងទីថាដោយសារតែទីផ្សារសប្តាហ៍នេះគឺតម្លៃរថយន្តមួយទឹកគឺស្ថិតនៅលើមាត់របស់អាជីវករដែលបញ្ហានេះគឺពុំមានលក្ខណៈត្រឹមត្រូវទេដូច្នេះហើយដើម្បីឲ្យមានភាពជឿជាក់យើងត្រូវផ្ដោតទៅលើបច្ចេកទេស technical ថាតើមូលហេតុអ្វីដែលរថយន្តមួយគ្រឿងមួយនេះគឺមានតម្លៃដល់ប៉ុណ្ណឹងជាមួយគ្នានោះដែរចំពោះតម្លៃជួសជុលរថយន្តថាតើគួរតែមានតម្លៃស្តង់ដារប៉ុន្មានមិនមែនមានន័យថាពីជាងមួយទៅជាងមួយយកតម្លៃខុសគ្នានោះឡើយជាក់ស្ដែងការងារដូចគ្នាគឺមិនអាចមានតម្លៃខុសគ្នាច្រើននោះទេបាទនេះវាជាទីដៅមួយហើយជាក់ស្ដែងយើងក៏អរគុណទៅរាជរដ្ឋាភិបាលដែលសប្តាហ៍នេះប្រទេសយើងវាបានចង់ថាមានសន្តិភាពសេរីភាពក្នុងការផ្សព្វផ្សាយក្នុងការធ្វើការអញ្ចឹងมันចាំបាច់ថាអតិថិជនគាត់ចូល website ទិញឡានឬក៏ជួលឡានទេប៉ុន្តែប្រសិនជាគាត់ចង់ដឹងពីព័ត៌មាននៅក្នុងស្រុកក៏ដូចជាព័ត៌មានក្រៅស្រុកយើងមានទាំងអស់ហើយជាក់ស្ដែងយើងផ្ដោតខ្លាំងទៅលើព័ត៌មានក្នុងស្រុកដូចជាការប្រើប្រាស់ឡានតើបែបណាដែលគួរតែប្រើប្រាស់ថែទាំបែបណាដើម្បីឲ្យស៊ីចង្វាក់ជាមួយនឹងស្ថានភាពស្រុកខ្មែរយើងខ្មែរ Car Deal គឺនឹងប្រើប្រាស់នៅបច្ចេកវិទ្យាឆ្លាតវៃ AI ដើម្បីបង្កើតនៅទំនាក់ទំនងនិងដោះដូររថយន្តតាមប្រព័ន្ធ Digital ឲ្យមានភាពជឿជាក់និងរហ័សសម្រាប់នាពេលអនាគតលក្ខណៈពិសេសមួយចំនួនរបស់គេហទំព័រ Khmer Car Deal ដែលជាប្រភពព័ត៌មានដ៏មានសារៈប្រយោជន៍ជាច្រើនដូចខាងក្រោមដូចជាស្វែងរករថយន្តថ្មីនិងរថយន្តមួយទឹកស្វែងរករថយន្តជួលមគ្គុទ្ទេសក៍សេវាកម្មនិងការស្វែងរកទីតាំងជួសជុលរថយន្តតម្លៃសេវាកម្មនិងគ្រឿងបម្លាស់ដ៏សមរម្យការណែនាំពីអ្នកជំនាញស្ថាបនិកគេហទំព័រ Khmer Car Deal លោកប៊ុនយីក៏បានបញ្ជាក់ទៀតថាចំពោះការបង្កើតនៅ website រថយន្តប្រកបដោយស្តង់ដារនេះគឺទាមទារពេលវេលាយូរបន្តិចពីព្រោះបច្ចុប្បន្ននេះគឺស្ថិតក្នុងដំណាក់ concept launching ជាការចាប់ផ្ដើមដំណើរការដំបូងដែលមាននៅកត្តាជាច្រើនត្រូវធ្វើមុននឹងបើកសម្ពោធនៅផលិតផលសម្រាប់ Khmer Car Deal នឹងបន្តអភិវឌ្ឍខ្លួនជាមួយនឹងការបង្កើតនៅព័ត៌មានបច្ចុប្បន្នភាពពីយានយន្តដែលចរាចរនៅក្នុងស្រុកនិងទូទាំងពិភពលោកជាពិសេសគេហទំព័រដែលឈានមុខគេនៅកម្ពុជានេះនឹងប្រើប្រាស់នៅបច្ចេកវិទ្យាឆ្លាតវៃដ៏ទាន់សម័យដើម្បីផ្ដល់នូវភាពងាយស្រួលនិងរហ័សទាន់ចិត្ត